កង់គាត់ទៅជុំយកវិញចុច like បាត់ចុច like បាត់អីទេបើក្បាលកម្មវិធីសិនណាបាត់គោរពប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលនឹងជុំតាមដានការ like របស់ K01 បាទថ្ងៃនេះ K01 អចលនៈទ្រព្យរួមជាមួយនឹងអ្នកគ្រៀតអចលនៈទ្រព្យបាទសូមធ្វើការចាប់ដៃគ្នាហើយនឹងធ្វើការពុះដីលោកម្រងថ្មីកម្រងពិសេសដែលមានសក្តានុពលដែលមានបាទតម្លៃសមរម្យអាចទិញអាចកក់លុយភ្លាមបន្តិចបន្តួចអាចធ្វើផ្ទះនៅលើដីនេះបានរួមសក្តានុពលផ្សេងទៀតរួមមានជាពិសេសថ្ងៃនេះគឺយើងមានកម្រងដីលោថ្មីមួយដែលនឹងបង្ហាញជូនដល់បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook ដែលកំពុងតែទស្សនានៅក្នុង Page TV Online TV K01 ផងដែរអញ្ចឹងថ្ងៃនេះគឺដូចអ្វីដែលបងប្អូនបានឃើញស្រាប់ហើយគឺយើងបានមកដល់ទីតាំងដីលោមួយដែលស្ថិតនៅក្នុងភូមិសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញនៅក្នុងភូមិត្រពាំងរនាមនៅក្នុងត្រពាំងរនាមអញ្ចឹងបងប្អូនបានឃើញស្រាប់ហើយយើងកំពុងតែចាប់ផ្ដើមធ្វើនៅក្នុងពិធីក្រុងបាលីបានហៅថាពិធីសែនព្រេនដើម្បីសុំពរអំពីម្ចាស់ទឹកម្ចាស់ដីដើម្បីឲ្យមានសេរីសួស្តីជ័យមង្គលបងសុខគ្រប់ប្រការហើយថ្ងៃនេះអ្វីដែលចង់រំលែកចែកជូនទៅដល់បងប្អូនទាំងអស់គ្នាគឺជាទីតាំងដីលោដែលកំពុងតែមានសក្តានុពលមែនទែនបាទហើយនៅក្នុងនោះទៀតប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបងប្អូនណាដែលធ្លាប់តែនៅផ្ទះជួលគេមួយជីវិតទៅហើយបាទ5ឆ្នាំឬក៏10ឆ្នាំអញ្ចឹង10ឆ្នាំក្រោយក៏នៅតែផ្ទះជួលគេអញ្ចឹងឈប់នៅផ្ទះជួលគេទៀតទៅជំហានដំបូងទិញដីតាមរយៈខេសុមួយអចលនៈទ្រព្យរួមជាមួយនឹងក្រុមហ៊ុននិរិយអចលនៈទ្រព្យបាទហើយបងប្អូនអាចមកធ្វើផ្ទះនៅទីនេះបាននៅកន្លែងនេះមានវត្តមានសាលារៀនហើយយើងទៅមុខបន្តិចគឺមានសង្កាត់ពុនសាំងនៅជិតសាលាសង្កាត់ពុនសាំងតែម្ដងមានសាលារៀនរួចស្រេចបាទមានវត្តអារាមរួចស្រេចបាទបងប្អូនទាំងអស់គ្នាមានមណ្ឌលសុខភាពហើយជាការក្រាតហើយជាពិសេសមានសាលាសង្កាត់ដែលនៅក្បែរនេះផងដែរតែបងប្អូនតែងតែមុននឹងទិញនៅអចលនៈទ្រព្យផ្សេងផ្សេងបងប្អូនតែងតែសម័យគិតថាចង់បានទីតាំងដីដែលប្រកបទៅដោយសុវត្ថិភាពចង់បានទីតាំងដីដែលប្រកបទៅដោយសក្តានុពលដែលស្ថិតនៅក្នុងគម្រោងនៃការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលអញ្ចឹងជាក់ស្ដែងទីតាំងដីកន្លែងនេះគឺមិនខុសបំណងទេបងប្អូនទាំងអស់គ្នាគឺធានាថាបើសិនជាបងប្អូនទិញដីនៅទីកន្លែងនេះគឺបងប្អូននឹងទទួលបានផលចំណេញលើសពី 100% ពីការរំពឹងទុកមួយទៀតប្រិមិត្តឪពុកម៉ែបងប្អូនអស់គ្នាបងប្អូនតែគិតថាបងប្អូនទិញដីតែងតែមានខ្លាចគេបោកប្រាស់ខ្លាចក្រុមហ៊ុនគេបោកប្រាស់ពីព្រោះនៅក្នុងប្រទេសកម្ពុជារបស់យើងមានក្រុមហ៊ុនពុះដីលោជាច្រើនតែបងប្អូនជឿជាក់លើ K01 ទៅចោះជាមួយនឹងអាយដាមឡុងរ៉ាលោកគ្រូថ្មនដែតដែលគាត់បង្កើតក្រុមហ៊ុននេះនិករាជអចលនៈទ្រព្យមួយនេះជឿជាក់លើពួកខ្ញុំទាំងពីរនាក់ខ្ញុំនឹងពីរនាក់មិនអោយបងប្អូនទាំងអស់គ្នាខកបំណងនោះទេរួមមានមុននឹងសិក្សាមុនយើងសម្រាប់ចាត់លុដីមកគម្រោងមកគម្រោងយើងបានសិក្សាតាំងពីវិជ្ជាប្រវត្តិបានសិក្សាតាដីនឹងជាដីឈ្មោះនឹងពិតប្រាកដមែនអត់មែនចឹងបាទយើងសិក្សាពីអាជ្ញាធរតើអាជ្ញាតើនៅក្នុងដីនេះតើមានពាក្យបាទមានពាក្យពន់ជាមួយនឹងអាជ្ញាធរដែរអត់បាទជួនកាលអ្នកខ្លះបាទទិញដីពីប្រជាពលរដ្ឋមកបានតែ 5% បាទហើយយកមកពុះលោលុលុពុះលោហើយទៅវិទ្យាបត្រយើងមិនចង់រៀបរាប់ឲ្យព្រោះវាមានពិតមែនកន្លងមកមានពិតមែនប៉ុន្តែសម្រាប់ទិញដីពី K01 អចលនៈទ្រព្យរួមជាមួយនឹងក្រុមហ៊ុននគររាជអចលនៈទ្រព្យនឹងទិញដីបានដីមិនមែនទិញដីបានខ្សល់ទេបាទគាត់ទិញដីបានខ្សល់យកលុយគេទៅទិញយកលុយទៅទិញយកលុយទៅកក់ហើយអត់មានបានដីមកវិញបាទទិញដីតាមរយៈ K01 គេងលក់ស្រួលសុវ័យចិត្តបាទ
ទិញដីតាមខេត្តសូន1នឹងមានអារម្មណ៍ថាចំណេញប្រាក់ភ្លាមភ្លាមបងប្អូនគ្រាន់តែបងរំលោះដោយគ្មានការប្រាក់អ្វីដែលពិសេសសម្រាប់ថ្ងៃយើងបើកសម្ពុទ្ធថ្ងៃនេះដំបូងគឺយើងមានតម្លៃពិសេសជូនបងប្អូនគ្រាន់តែអ្នកតំណងតាមរយៈខេត្តសូន1អាចារ្យទ្របគឺមានលេខទូរស័ព្ទ0967465ដងនិងក្រុមហ៊ុននេះក្រេតអចលនាទ្រព្យដែលមានលេខ012 5745 015 6474 2បាទបាទដូច្នេះបងប្អូនអាចជុំវិញទស្សនានៅការអសែនប្រេងបានជោគរិស័យសៀមអ្នកមួយអ្នកមួយដើម្បីទទួលនៅជោគទទួលនៅជ័យសេរីសុស្ដីពីខេត្តសូន1អចលនាទ្រព្យរួមជាមួយនឹងក្រុមហ៊ុននេះក្រេតអចលនាទ្រព្យផងដែរដូច្នេះយើងក៏បានចាប់ដៃគ្នានឹងមិនធ្វើឲ្យបងប្អូនទាំងអស់គ្នាខកបំណងនោះឡើយតាមដានសកម្មភាពការសែនការអទិសកលផលបុណ្យជាមួយនឹងបងប្អូនគ្រាន់តែចូលមើលជួយសៀជួយឡាយតែប៉ុណ្ណេះហើយខេសុនមួយថ្ងៃនេះគឺឡាយនៅផេកធំតែម្ដងបាទឥឡូវមានអ្នកចូលមើលច្រើនដែរនៅក្នុងការឡាយរបស់យើងនេះអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអបញ្ញាប់រស់រានតន់ចិត្តមកពីព្រោះចំនួនមានកំណត់បាទចំនួនមានកំណត់បាទតោះយើងឲ្យធ្វើសកម្មភាពដីឡូយើងនេះគឺមានសក្តានុពលមែនតើបងប្អូនទាំងអស់គ្នាគ្រាន់តែសម្រាប់ចិត្តចាប់ផ្ដើមធ្វើការពុះភ្លាមគឺមានទទួលការកក់រហូតដល់ 70% រួចហើយបងប្អូនទាំងអស់គ្នាបាទពិតជាល្អយើងនៅសល់តែគម្រោងដីឡូមួយចំនួនទេអញ្ចឹងបងប្អូនរស់រានឡើងដើម្បីបានទីតាំងដែលល្អទីតាំងដែលមានសក្តានុពលហើយជាពិសេសបងប្អូនអត់ព្រួយបារម្ភទេគ្រាន់តែធ្វើការកក់ប្រាក់ចំនួន 40% នៃម្លាយដីតែប៉ុណ្ណោះគឺបងប្អូននឹងខ្លាយទៅជាម្ចាស់កម្មសិទ្ធិអាចធ្វើជាលំនៅឋានក៏បានឬមួយក៏បងប្អូនអាចមកធ្វើជាការរៀបចំហេដ្ឋារចនាសម្ព័ន្ធសម្រាប់ទីតាំងដីផ្ទាល់ខ្លួនក៏បានហើយជាពិសេសដោយអ្វីដែលបងប្អូនរំពឹងទុកគឺយើងបានស្រាប់ហើយគឺទីតាំងបឹងតាមោកគឺជាតំបន់អភិវឌ្ឍបៃតងគឺជាគម្រោងរបស់រាជរដ្ឋាភិបាលយ៉ាងពិតពិតចឹងដូច្នេះគឺទីតាំងកន្លែងនេះគឺមានសក្តានុពលគឺពាក់ព័ន្ធជាមួយនឹងវិស័យអចលនទ្រព្យនិងសេវាកម្មផ្នែកខាងទេសចរសម្រាប់ថ្ងៃអនាគតផងដែរបាទបើសិនជាបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទ K01 អចលនទ្រព្យខាងលើបាន K01 នឹងមានរថយន្តជូនមកផ្ទាល់តែម្ដងចាត់ទុកថាបងប្អូនមកមើលទីតាំងសិនបើមកមើលទីតាំងហើយពេញចិត្តសូមយកមិនពេញចិត្តបងប្អូន K01 នឹងមានក្រុមការងារជូនបងប្អូនត្រឡប់ទៅគេហដ្ឋានវិញដោយពិតពិតតែម្ដងបាទមិនប្រកាសថាគាត់មកឲ្យគាត់ពេញចិត្តឲ្យគាត់យកនោះទេសំខាន់គាត់ទិញដីគាត់គាត់បានស្រឡាញ់គាត់សុបាយចិត្តគាត់ទិញយកទៅចុះបាទបាទយើងអត់មានសិទ្ធិទៅបកទៅបកគាត់នោះទេបងប្អូនទាំងអស់គ្នាត្រូវសិក្សាស្វែងយល់ឲ្យមែនតែនហើយជាពិសេសគឺបងប្អូនរំពឹងថាកាលណាមានថវិកាបន្តិចបន្តួចចង់ទិញអចលនទ្រព្យដើម្បីជាប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែបងប្អូនមិនរំពឹងថាចង់ទិញនៅរឿងរ៉ាវទេគឺចង់ទិញសេចក្តីសុខចង់ទិញសុភមង្គលចង់ទិញនៅផលចំណេញព្រោះបងប្អូនកំពុងតែចំណាយលុយកាក់ដើម្បីទិញអចលនទ្រព្យមែនប៉ុន្តែបងប្អូនកំពុងតែទិញអាជីវកម្មមែនបងប្អូនកំពុងតែទិញបំណុលទេព្រោះដោយសារវិស័យអចលនទ្រព្យធ្វើឲ្យបងប្អូនចំណេញទៅថ្ងៃក្រោយឧទាហរណ៍ថាក្នុងមួយឆ្នាំបងប្អូនចំណេញបាន 50% ឬមួយក៏ 100% អញ្ចឹងបើសិនជាយើងគិតថាបំណុលដែលបងប្អូនត្រូវបង់រំលោះក៏វាលើសដែរអញ្ចឹងដូច្នេះបងប្អូនកំពុងតែសម្រេចចិត្តទិញជាមួយនឹងអាជីវកម្មរបស់ខ្លួនផងដែរបាទប្រិមត្តឪពុកម៉ែបងប្អូនអស់គ្នាសូមបញ្ជាក់បាទសម្រាប់ប្រម៉ូសិនពិសេសរបស់K01 អចលនទ្រព្យនិងជាមួយនឹងក្រុមហ៊ុននគរាជអចលនទ្រព្យគឺសម្រាប់ប្រម៉ូសិនពិសេសនេះបងប្អូនមានសិទ្ធិទិញតែ1ឡូតែប៉ុណ្ណោះទោះបីបងប្អូនមានលុយចង់យក10ឡូក៏ខ្ញុំអត់លក់ឲ្យដែរសម្រាប់ប្រម៉ូសិនពិសេសប៉ុន្តែបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានបំណងចង់ទិញតម្លៃពេញរបស់ក្រុមហ៊ុនផ្ទាល់តែម្ដងប
បាទបងប្អូនចង់មាន20ឲ្យបងប្អូនចង់មាន20លោមកយក20លោក៏បានយក100លោក៏បានអត់បញ្ហាប៉ុន្តែសម្រាប់ប្រម៉ូសិនពិសេសនេះយើងផ្ដល់ជូនឲ្យប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាតែម្នាក់1លោតែប៉ុណ្ណោះប្រញាប់រួចរាល់ឡើង0967464065ដងនិងបាទ02 50 54 75 015 6 7 4ដើម2បាទសូមអរគុណសូមតាមដាននឹងការក្រុងរលីនឹងការសែនពិសែនមានហើយយើងចាប់ដើមទៅជួបជាមួយនឹងដៃគូដែលយើងបានធ្វើការសហការនឹងរួបរวมគ្នាទាំងអស់គ្នាបាទបាទប្រិមត្តអបបានបងអូននេះគឺជាសកម្មភាពមួយដែលខេសុមួយចង់បញ្ជាក់ប្រាប់ថាកន្លងមកធ្លាប់តែអៃដាមឡុងរ៉ាគ្រូថាមកណៃគាត់ជានាយកគ្រប់គ្រងនៅក្នុងអង្គភាពសាព័ត៌មានកម្លាំងនោះសួរបើយើងបងអូនដឹងស្រាប់ហើយបាទស្គាល់គាត់ហើយជានាយកគ្រប់គ្រងនៅក្នុងអង្គភាពហើយយើងទៅមកចាប់ដៃសហការគ្នាយើងមានក្រុមហ៊ុនរៀងៗខ្លួនចង់មកចាប់ដៃសហការគ្នាដើម្បីមកធ្វើជាកម្មវិធីមកធ្វើជាវិនិយោគមួយជូនបងប្អូនទាំងអស់គ្នាខ្ញុំអត់ចង់ឲ្យបងប្អូនទាំងអស់គ្នានៅផ្ទះជួលគេមួយជីវិតនោះទេខ្ញុំក៏ចង់ឲ្យបងប្អូនទាំងអស់គ្នាថាគាត់ថាអូយួនមកយកដីអស់ហើយយួនមកទិញដីអស់ហើយចិនមកទិញដីអស់ហើយបើបងប្អូនទាំងអស់គ្នាអត់បខំទិញនោះទេប្រយ័ត្នគេទិញអស់មិញមកដឹងទេបាទអរគុណបាទនេះជាសកម្មភាពឲ្យអត់មានអីទេសម្រាប់ថ្ងៃនេះមាននំប៉័ងបាទញ៉ាំទៅម្ចាស់ទឹកចាស់ដីហើយបាទបាទមាននំប៉័ងមានជូរស្វាយមានដូចជាស្រាមានដូចជាអីទៅប៉ុណ្្នឹងឯងបាទយើងស្ដល់ទេសមានដល់បាទអូបងបងម្ចាស់ដីបាទបងអញ្ជើញបងអញ្ជើញតោះបាទនេះបងម្ចាស់ដីដែលបានបាទពលឺជាងមិនចឹងមកដល់ថ្ងៃនេះអត់ទេបាទអត់ទេចង់ឲ្យពួកបងឈរបែរមកបែរមិនចេះវិញចាអញ្ចឹងវាឃើញមុខច្បាស់ហ្នឹងមកវាលឹងព្រមិត្តឪពុកម៉ែបងប្អូនទាំងគ្នានេះបងប្រុសដែលជាម្ចាស់ដីបាទនៅទីនេះផ្ទាល់ដែលគាត់ជឿជាក់លើខេសុតមួយអចលនទ្រព្យក៏ដូចជាក្រុមហ៊ុនបាទនាករាជអចលនទ្រព្យដែលបានអនុញ្ញាតឲ្យយើងទាំងពីរចាប់ដៃគ្នាហើយមកកសាងនៅកន្លែងនេះឲ្យទៅជាតំបន់អភិវឌ្ឍមួយតើកាលណាបងប្អូនប្រិមិត្តទាំងអស់គ្នាមកច្រើនហើយបាទគឺការអភិវឌ្ឍវាកាន់តែច្រើននោះផងដែរបាទដូច្នេះសូមជម្រាបសួរបងប្រុសបាទបងប្រុសអាចបង្ហាញនៅទេសនាមរបស់បងប្រុសបានជូនដល់ប្រិមិត្តទាំងអស់គ្នាបាទបងឯងគេស្គាល់បងបាទអរិយបងណាបាទបងប្រុសសូមឈ្មោះតិចមកបងកុំឲ្យថាយើងនៅក្នុងឡាយហេតុអីបាទបាទបាទបងម្ចាស់ដីបងត្រូវបង្ហាញឈ្មោះខ្ញុំប្រិមិត្តទៅប្រិមិត្តមើលមើលឡងឡាយបាទបាទបងខាងបងប្រុសរចនាប្រិមិត្តទាំងអស់គ្នាបាទគាត់ចង់និយាយថាគាត់អាចជាអ្នកទិញដីជាម្ចាស់ដីមួយប៉ុន្តែគាត់អត់សូវចេញមុខចេញមាត់នៅក្នុងកិច្ចការងារសង្គមនៅពេលហ្នឹងគាត់ឃើញកាមេរ៉ាដូចគាត់ចង់រៀងមានក៏សំខាន់តែយ៉ាងភ័យបាទក៏សំខាន់តែអធិស្ស្រ័យផងដែរព្រោះបាទហ្នឹងហើយហ្នឹងហើយគាត់ឃើញ live ផ្ទាល់ហ្នឹងមានប្រិមិត្តចូលមើលច្រើនផង live ផ្ទាល់ហ្នឹងគាត់មានអារម្មណ៍ថាគាត់មានអារម្មណ៍ថាចេះតភ័យចេះអីអញ្ចឹងទៅអញ្ចឹងខាន់តែអធិស្ស្រ័យគាត់ជាម្ចាស់ដីនៅទីនេះពិតកត់ហើយខ្ញុំក៏បានសិក្សាតែឈ្មោះគាត់បាទមានដីនៅហ្នឹងពិតប្រកបអត់ឈ្មោះគាត់មានអាជ្ញាប័ណ្ណអត់មានអាជ្ញាប័ណ្ណត្រឹមត្រូវអត់បាទឈ្មោះគាត់នឹងបានទិញដីពីប្រជាពលរដ្ឋនឹងឲ្យលុយទៅប្រជាពលរដ្ឋអស់អត់ខ្ញុំបានសិក្សារួចស្រេចបាទខ្ញុំសម្រេចចិត្តពីព្រោះខេសុនមួយនិងលោកគ្រូឡងវរាបាទសិតតែមានយុមានកិត្តិយសគ្រប់គ្រាន់ក្នុងសង្គមនេះបានមកសហការគ្នាបានមកចាប់ដៃគ្នាបាទមិនឲ្យបងប្អូនខកអំណងទេពីព្រោះយកកិត្តិយសខេសុនមួយនិងកិត្តិយសលោកគ្រូឡងវរាយកមកធ្វើការលុបជូនបងប្អូនទាំងអស់គ្នាផងដែរតើលោកគ្រូឡងវរាមានអីតាមទៀតបាទអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងเพจTV K01 ផងដែរហើយនេះគឺជារឿងមួយដែលល្អប្រសើរបំផុតហើយថ្ងៃនេះក៏ជាថ្ងៃមួយដែលពិសេសពិសាលបំផុតដែលយើងមានឱកាសបានមកជួបជុំគ្នាជាមួយនឹងបងដែលជាម្ចាស់គម្រោងផ្ទាល់ផងណាបាទហើយយើងបានជួបជុំគ្នាយើងបានធ្វើការពិគ្រោះពិភាក្សាគ្នាប៉ុន្តែតាមពិតដោយឡែកយើងបានពិភាក្សាគ្នាជាបន្តបន្ទាប់រួចហើយព្រោះយើងបានពិភាក្សាអំពីសក្តានុពលយើងបានអំពីពិភាក្សាអំពីបាត់
ឋាននៃច្បាប់បញ្ញត្តិរបស់អាជ្ញាធរដែនដីទៅពាក់ព័ន្ធយើងបានពិភាក្សាអំពីច្បាប់ដែលត្រូវផ្ដល់ជូនទៅដល់បងប្អូននៅក្នុងការដែលទិញនៅគម្រោងអចលនទ្រព្យមួយនេះផងដែរហើយក៏សង្ឃឹមជឿជាក់ថាបងប្អូននឹងចូលរួមចំណែកណាសហការជាមួយចង់បានផលចំណេញលើសពីការរំពឹងទុកដោយអ្វីដែលបងប្អូនបានគិតស្រាប់ហើយបើសិនជាយើងនិយាយអំពីសក្តានុពលគឺជាការពង្រីកនៃវិស័យអចលនទ្រព្យផងដែរគឺជាវិស័យមួយដែលអាចធ្វើឲ្យយើងមានការស្វែងយល់អំពីការរីករាលដាលនៃហេដ្ឋារចនាសម្ព័ន្ធការរីករាលដាលនៃគម្រោងអភិវឌ្ឍន៍មួយយ៉ាងពិតប្រាកដបងប្អូនដឹងថាកាលពីអតីតកន្លងមកបើយើងនិយាយអំពីតំបន់ផ្សារអ៊ីអនគឺជាតំបន់មួយដែលស្ងាត់ជ្រៀបមែនតើបងប្អូនទាំងអស់គ្នាដែលបងប្អូនមិនរំពឹងថាទីតាំងកន្លែងនោះគឺដីអាចឡើងទៅដល់មួយការ៉េ2000ដុល្លារទេបងប្អូនទាំងអស់គ្នាប៉ុន្តែផ្ទុយទៅវិញដោយសារការរៀបចំការពង្រីកនៅការអភិវឌ្ឍនៃសេដ្ឋកិច្ចពីតំបន់មួយទៅតំបន់មួយពីកន្លែងមួយទៅកន្លែងមួយធ្វើឲ្យកន្លែងនោះមានសន្ទុះមែនតើអញ្ចឹងបងប្អូនត្រូវរំពឹងគិតថាសម្រាប់តំបន់បឹងតាមុខដែលយើងហៅថាទំនប់កប់ស្រូវគឺនឹងមានគម្រោងកាអភិវឌ្ឍគឺអភិវឌ្ឍតំបន់គេហៅថាបឹងបៃតងគឺជាគម្រោងអភិវឌ្ឍរបស់រាជរដ្ឋាភិបាលហើយនៅជុំវិញទីកន្លែងនេះគឺយើងមានតំបន់ទេសចរដូចមានភ្នំរៀបមានភ្នំបសាត់ជាពិសេសគឺជាទីកន្លែងមួយដែលសំខាន់បំផុតគឺនៅក្នុងរាជធានីភ្នំពេញព្រោះគ្រាន់តែបងប្អូនគិតថាបានដីមួយឡូនៅរាជធានីភ្នំពេញបងប្អូនទៅប្រាប់គេគឺសុវត្ថិចិត្តខ្លួនឯងបាត់ហើយព្រោះបាននៅក្នុងទីក្រុងភ្នំពេញបាទពីនេះអញ្ចឹងអត់នៅខេត្តទេនៅទីក្រុងភ្នំពេញអញ្ចឹងសម្រាប់ទីតាំងដីដែលស្ថិតនៅក្នុងទីក្រុងភ្នំពេញគឺនៅក្នុងភូមិត្រពាំងរនាមនៅក្នុងសង្កាត់ប៊ុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញអញ្ចឹងគឺទីតាំងកន្លែងនេះគឺជាតំបន់ល្អមែនតើហើយបងប្អូនអាចធ្វើការរំលោះជាមួយនឹងក្រុមហ៊ុនបានទៀតផងព្រោះដោយឡែកបងប្អូនត្រឹមតែមានប្រាក់កក់ចំនួនតែ 40% បងប្អូនអាចធ្វើការរំលោះរយៈពេល2ឆ្នាំដោយមិនគិតការប្រាក់រយៈពេល5ឆ្នាំជាមួយនឹងធនាគារតែម្ដងអញ្ចឹងគឺជារឿងមួយដែលល្អប្រសើរបំផុតសម្រាប់បងប្អូនដែលបងប្អូនត្រឹមតែចំណាយ 40% បងប្អូនខ្លាចទៅជាម្ចាស់នៅហេដ្ឋារចនាសម្ព័ន្ធអាចមានសិទ្ធធ្វើការអាស្រ័យផលអាចមានសិទ្ធសាងសង់ជាលំនៅឋានផ្ទាល់ខ្លួននៅលើទីតាំងរបស់ខ្លួនឯងតែម្ដងអញ្ចឹងជាក់ស្ដែងយើងបង្វែរមកដល់កម្មវិធីរបស់យើងតែម្ដងបងប្អូនទាំងអស់គ្នាគឺយើងចាប់ផ្ដើមធ្វើវិធីសែនព្រេនដើម្បីសុំពរសុំសេរីសួស្តីចៃមង្គលបុលសុខអំពីម្ចាស់ទឹកម្ចាស់ដីប៉ុន្តែមុននឹងធ្វើវិធីក៏សូមជូនពរទៅដល់បងដែលជាម្ចាស់គម្រោងក៏ដូចជាបងប្អូនទាំងអស់ដែលបានមកជួបជុំគ្នាទីកន្លែងនេះនិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដាននឹងទេសនាទាំងអស់ជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានរកអាជីវកម្មដំណាំដាំដុះប្រមូលផលដំណាំទទួលទានការលក់ចិត្តទិញចូលចំនួនចំណាយចាយវាយសូមឲ្យបានសំប្រកបដោយបំណងរាល់ជំងឺឈឺបង្កាត់ទៅកាត់ក្នុងនគរកាយទាំងអមាមានជឿក្បាលក្បោនដាច់ដោនជើងចោលពោះបោញ់ខ្សែខាន់ស្លេះប្រវែងទ្រូងផ្អែមឈាមកត់ម្រក់ក្នុងវៀនត្រាំបាត់សុខពះបេះដូងពុកចោលហាមហល់ចុកចោលអវយវៈស្រីរៈរាងកាយសូមអន្តរាយវិនាសសន្តិអសេសតោយើងរួមសហការទាំងអស់គ្នាដើម្បីទទួលបានជោគជ័យទិញនៅអាជីវកម្មមិនមែនបងប្អូនកំពុងតែទិញនៅបំណុលទេបាទសូមអរគុណជ័យអងជ័យថ្ងៃនេះពិតជាមានសេរីសុខស្ដីមែនអងមែនប្រិយមិត្តទាំងអស់មកទិញដីនៅខេត្តសមុយអាចារ្យណាត្រប់ក៏ដូចជាក្រុមហ៊ុនអ្នករាយពិតជាមានជោគមានជ័យមែនអងមែនបានវិញជាបន្តតើយើងនឹងធ្វើកម្មវិធីបាទសែនព្រេងបាទដល់ក្រុមការងារឬជាក្រុមទីសាក៏ដូចជាក្រុមហ៊ុនដែលបានចូលរួមបាននៅទីនេះបាទមានជួយខ្វាយបាទមានមួនមានអីទាំងអស់មានទាំងប្រាក់ដុល្លារមានអីផងដែរតោះយើងអធិប្បាយ
ពីព្រោះឃើញថានៅក្នុងខមមិនមានប្រិមិត្តសួរថាដីឡូនៅណាបណ្ដោយម៉ានអីម៉ាន់គុណប្រហែលតម្លៃបានច្រើនណាបាទដីមីឡូបងរ៉ាមកដីមីឡូវាមានតម្លៃចាប់ពី12,999 ដុល្លារហើយទីតាំងសម្រាប់ទីតាំងគឺថាភូមិរនាមសង្កាត់គុំសាំងខណ្ឌព្រៃភ្នៅចាដីមិត្តសម្រាប់ការអភិវឌ្ឍគឺយើងឃើញថាឥឡូវវាចាប់ដើមគេអប5អភិវឌ្ឍបដាបដាហើយតែសម្រាប់អ្នកដែលរីគុណគឺតាមព្រះគំនិតរបស់គាត់គិតណាចាពួកមនុស្សអកតេទៅបីជាធ្វើពួកខ្ញុំធ្វើល្អប៉ុណ្ណាក៏គាត់នៅតែអកតេដែរអញ្ចឹងខ្ញុំគិតថាគាត់គឺជាសម្រាមួយដែលហាកាត់មុខទៅចោះអញ្ចឹងតែហ្មងទៅនៅទីតាំងដែលស្ថិតនៅភូមិរនាមសង្កាត់គុំសាំងខណ្ឌព្រៃភ្នៅព្រៃមិត្តចាតែមាននេះព្រៃមិត្តអាចទស្សនាមើលទីតាំងដីបានចាទីតាំងដីរបស់យើងគឺខាងក្រុមហ៊ុនយើងនឹងធ្វើផ្លូវបេតុងចានឹងរៀបចំធ្វើផ្លូវបេតុងជូនប៉ុន្តែឥឡូវក្នុងពេលបច្ចុប្បន្ននេះគឺយើងទើបតែចាក់បានទើបតែពីខ្សែទេដោយសារតែវាភ្លៀងខ្លាំងពេកហើយវាទើបតែរាំងបានមួយរយៈពេលខ្លីអញ្ចឹងយើងអាចធ្វើបានច្រើនទេយើងទើបតែចាក់បានផ្លូវបេតុងនឹងបានតែពីខ្សែប្រិមត្តចាហើយនៅបរិវេណព័ទ្ធជុំវិញដីរបស់យើងគឺមានតែជាពលរដ្ឋនៅជុំវិញរួចរាល់ហើយហើយនៅជិតនឹងទីតាំងហ្នឹងក៏មានរោងចក្រស្រាប់ដែរចាទីតាំងនេះគឺនៅអត់ឆ្ងាយទេចម្ងាយពីរាជធានីភ្នំពេញប្រហែលតែជាង10គីឡូដីទេចាមកអីកានខ្លួនឯងបានហើយកូនសុំឲ្យចាប់ដៃនេះខាងនេះរបស់យើងគឺគាត់កំពុងតែវាស់វែងរបស់បកោលោជូនអតិជនជាបន្តទៀតចាជាបន្តបន្តទៀតដែរមិនមែនយើងថាដាក់ដីលក់នេះគឺអត់មានប្រកបមានអីទេគឺយើងបានរៀបចំចាគឺមានផ្លូវបេតុងចាផ្លូវបេតុងតឹង8ម៉ែត្រចាហើយនៅបោះបកោលោមួយដែលមានបង់លេខឡូរៀងខ្លួននឹងជូនអតិជនផងដែរប៉ុន្តែដោយសារតែមួយរយៈនេះយើងធ្វើអត់តន់ចាយើងធ្វើអត់តន់ទេយើងបានធ្វើបានតែត្រឹមតែប៉ុណ្្នឹងបានតែផ្លូវបេតុងនៅបោះបកោលោបានតែប៉ុណ្្នឹងគឺដោយសារតែវាមេឃភ្លៀងខ្លាំងពេកហើយភ្លៀងរាំងអញ្ចឹងពេលណាដែលយើងចាក់ដីចាក់បេតុងទៅវាអាចនឹងហូរទៅតាមទឹកបានប្រិមិត្តចាសម្រាប់ទីតាំងដីរបស់យើងគឺមាននៅជិតវត្តជិតសាលារៀនជិតសាលាសង្កាត់ពងសាំងផ្ទាល់តែម្ដងហើយនឹងមានផ្ទះជាពលរដ្ឋចាមិនថាផ្ទះតូចផ្ទះធំឬក៏វិឡាគឺមានស្រាប់ចាដីចាដីឡូរបស់យើងខ្ញុំគឺស្ថិតនៅភូមិរនាមសង្កាត់ពងសាំងខណ្ឌព្រៃភ្នៅប្រិមត្តចាខ្ញុំអត់ដឹងថាម្នាក់ដែលឈ្មោះអឹមបូនារ៉ាហ្នឹងគាត់រៀនដល់ថ្នាក់ណាដែរស្គាល់តាពាកដីឡូឯអូនអូនស្គាល់តាពាកដីឡូឯអូនពាកថាដីឡូគឺវាដីវិវាលអញ្ចឹងឯងអូនអូនស្គាល់ឯអូនអូនចេះអសអត់ឬមួយក៏អូនអត់ចេះទេសំបីអសអត់ចេះហើយភាសាខ្មែរក៏អូនអត់ចេះដែរអូនមនុស្សអីក៏ល្ងងមិនបើប្រាប់តែដីឡូមិនគេឃើញវិដីវាខ្លាំងហ្មងទីត្រាយនៃពេលកត់ផសតមនីអង្គអាស្រិនអិនកោសីមានអរុខទេវតាអាកាសទេវតាភូមិទេវតាគុំគៀលទេវតាធរណីទេវតាបបិទទេវតាថែសាប្រៃក្នុងក្រុមថ្មច្រឡោះដងអូក្រុមអង្គសិរាមហាស័កសិទ្ធបបិទទេវតាដែលមានដៃជាក់ដោយទឹកអរុខថែសាប្រៃព្រឹកសាមតាបបបិទទេវតាដែលមានធៀមជាប់ថែសាទីលាងគុំគៀលមហាធ្វើចាក់តូនថ្ងៃនេះខ្ញុំប្រកាសណាទូព្រះមកុំក៏សូមអរតនី
យាងនឹងអញ្ជើញទូស្បារមីទេវតាដែលថែសានៅទ្វីបទទួលមានទេវតាថែសានៅអមរគោយាងទ្វីបទេវតាថែសានៅឧត្តរគ្រូទ្វីបទេវតាថែសានៅចពុះទ្វីបទេវតាថែសាបុពេប្រទេសទ្វីបនឹងទូស្បារមីទេវតាដែលមានរិទ្ធអាចបែរថែចំសំក្រៃឯដូននេះទិសតូចទាំង9ទិសធំទាំងទិសតូចទាំង8ទិសធំទាំង4មានជាអាចប្របាទឆត្ររតប្របាទរលហកប្របាទគោព្រះប្របាទរូបខាដែលមានរិទ្ធអាចរើទ្រង់រងអំណាចអាចបែកថៃចំសំក្រៃឯដនស្ដេចកន្ធន់កន្ធប់គ្រត់នីទាំងឡាយអសូមរតនាយាងនឹងអញ្ជើញទូសបារមីនៃវកូស័ក្តិសិទ្ធិគុណរិទ្ធបារមីទេវតាដែលថែសាចក្រវាលទាំងមូលជាពិសេសក៏សូមរតនាយាងនឹងអញ្ជើញសក្តិទេវរាជជាស្ដេចទេវតាផានកោសាផានកោសីព្រះមហាព្រមនីកោសាព្រមនីកោសីព្រះជាទឹកគត់នៃអង្គព្រះស្រីបតយាងចំហត់ជាបន្ទាល់ស័ក្តិសិទ្ធិសូមរតនាបារមីប្រពន្ធម្ចាស់ថ្លៃមកគុំធរមាននៅទីកន្លែងនេះឈ្មោះឯថាល្បែងចាំល្បែងជ័យបែរជាល្បែងមកុលសួស្តីត្បិតអីថ្ងៃនេះអស់លោកមានតើអូនមានអូនអាចតាក់តងមកតាមរយៈលេខ0961745ដងណាអូនណាឬក៏0155503038ណាអូនតាក់តងមកតាមទីខ្សែនឹងមកអូននឹងដឹងពីព័ត៌មានលម្អិតក្នុងការបងរំលោះហើយសូមឲ្យបានជោគជ័យតម្លៃគឺមានចាប់ពី 11,999 ផ្កាសម្រាប់5ម៉ែត្រគុណនឹង20ណាអូនចៃសុខហងសុខហងសុខក្នុងការបួងសួងទៅដល់ម្ចាស់ដឹកម្ចាស់ដីពិតជានាំនៅសេរីសួស្តីមែនឬមិនមែនមែនពិតដូចមាត់ប្រកាសដូចថាបានអីជាបន្ទាល់លៀមអូជាបន្តបន្តជាប់ទៅទៀតកាន់នៅណៃចង់និយាយបងអត់យល់ទេអូនបងដីបងមានហើយបងតែថែរក្សាគុំលោលោកជាអ្នកចាក់កម្មជាតិបងអានឹងបានថាអីអូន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 មើលមកអូននិយាយបានថាម៉េចអូនជួយចេះកម្មម្ដងទៀតមកដែលថែរក្សានគរគោកធ្លកបរិស្រ័យអយុធ្យាកម្ពុជារដ្ឋទឹកមូលមានជាអាចព្រះបាទសូរិយវរ្ម័នឥន្ទ្រវរ្ម័នយក្សសោវរ្ម័នព្រះបាទជ័យវរ្ម័នព្រះបាទជ័យវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី13ក៏សូមអរន្តនីជាងនឹងអញ្ជើញសត្វទូបរមីប្របាទជ័យវរ្ម័នទី2ក៏សូមអរាធនាជាងនឹងអញ្ជើញទូស្បារមីវត្ថុស័ក្តិសិទ្ធិគុណឫទ្ធិបារមីអស់លោកមេតបអស់លោកអ្នកសច្ចៈអ្នកសច្ចាំងកបាំងបាក់បាត់ថែរសាគ្រប់ទីកន្លែងទាំងអស់ក៏សូមអរាធនាជាងនឹងអញ្ជើញមកគង់នៅទីកន្លែងនេះជាពិសេសក៏សូមអរាធនាជាងនឹងអញ្ជើញទូស្បារមីនៅខត្តយៈវង្សគ្រប់ព្រះអង្គទាំងអស់តាំងពីព្រះអង្គម្ចាស់កុស្មៈមនីវង្សកុស្មៈមនីឆាយកុស្មៈមនីរតស្រីវឌ្ឍនាក៏ដូចជាទូស្បារមីព្រះអង្គម្ចាស់សិង្ហសវ័តសរាមរិទ្ធក៏សូមអរាធនាជាងបារមីព្រះករមរតនកោអូនឯងចង់សួរពីអីអូនឯងអាចសេខមិនម្ដងទៀតមិនណាអូនណាចាំបងនឹងឆ្លើយតបពុកមិនអូននេះដើម្បីប្រសិទ្ធីប្រោះព្រំប្រកបសិទ្ធិតម្លើងរិទ្ធលើកសេរីក្នុងការពួងសួងនៅទីដីលោកថ្មីនេះសូមឲ្យមានចិត្តសូមឲ្យមានជោគសូមឲ្យបំបត្តិនៅទុកបំបត្តិនៅសោកបំបត្តិនៅរោគបំបត្តិនៅភ័យបំបត្តិនៅអត់ទ្រុកចក្រៃហើយសូមតាមជួយតែសាដល់អស់លោកអ៊ីស្រាអំពីសម័យបង្កើតរួមទាំងបងប្អូនពុកមិត្តសហការឆែកចិត្តដែលមកនៅក្នុងគម្រោងទីដីលោកនៅក្នុងភូមិត្រពាំងរនាមសង្កាត់ភូមិសាំងខណ្ឌព្រៃផ្លូវរាជធានីភ្នំពេញនេះសូមឲ្យមានចិត្តមានជោគមានសេរីសួស្តីចិត្តមកគល់ពលសុខគ្រប់ប្រការតអីនឹងពុះលោតាអូនដីនឹងពុះលោតាសកលអឺដីនឹងពុះលោគឺដីបបងនេះទំហំរបស់វាគឺ5ហិកតាជាងប៉ុន្តែយើងពុះម្ដងមួយហិកតាម្ដងមួយហិកតាអញ្ចឹងណាអូនពេលដែលយើងលក់អស់ទឹកបានយើងពុះបន្តទៀតអឺដីនឹងពុះលោតាសម្រាប់យើងលក់នឹងគឺក្នុង1លោក្បាល5បដោយ20តម្លៃរបស់វាគឺ11,999 ដុល្លារអូនចាដែលមានដែលមានទំហំក្បាល5បដោយ20ណាចាតាមប៉ាត់ដីនឹងគឺវានៅមុខនោះទៀតគឺយើងមានស្រះទឹកមានអីស្អាតតើអូនប៉ុន្តែដោយសារតែយើងក្រុងពលីអញ្ចឹងបងអត់តន់បានអាចដើរទៅដល់នឹងឲ្យមើលណាចាមួយឡូវានឹងគឺតម្លៃវាចាប់ពី11,999ដុល្លារតែយើងអាចបង់រំលោះបានណាអូនណា
បងហើយនៃបានមិនដែលខែសាមានទឹកខ្លួនចឹងនេះហើយដីរបស់យើងគឺមានទីតាំងស្ថិតនៅចិត្តវត្តអារាមមានផ្ទះប្រជាពលរដ្ឋចា៎ហើយផ្លូវដែលច្រកចូលរបស់យើងហ្នឹងគឺយើងចូលពីមុខសាលាសង្កាត់ពងសាំងហ្នឹងតាជាង200ម៉ែត្រទេដែលយើងជិះចូលមកដីហ្នឹងណាអូនចា៎ហើយពត់ជុំវិញនេះគឺសិតដីឡូទាំងអស់អើកច្រឡំដីឡូគឺសិតតែប្រជាពលរដ្ឋទាំងអស់ចា៎មានអូនមានបងរំលោះមានអូនអាចបងមុនត្រឹមតែ 40% បន្ទាប់មកយើងរំលោះមួយខែ100មួយខែ200ទៅតាមលទ្ធភាពរបស់យើងបានណាអូនសម្រាប់ព័ត៌មានលម្អិតបើសិនជាអូនចង់បានព័ត៌មានលម្អិតអូនអាចទេតំណាក់តំណងមកតាមរយៈលេខទូរស័ព្ទ0967 4លេខ65ដងចាហើយនឹង015អូយលេខប្រហែលនេះគាត់ប្រកាសមុននឹងនេះផ្លេចអធិស្ស្រ័យផងហ្នឹងហើយ0967លេខ65ដងតែមួយខ្សែនឹងសិនចាស្អាតអូនតានីថាស្អាតពេលដែលអូនមកដល់ឃើញផ្ទាល់ដីមិនដឹងថាដីនឹងស្អាតជាងនៅក្នុងរូបភាពទៀតហើយអ្វីដែលសំខាន់គឺខាងក្រុមហ៊ុនបោះបងគឺកំពុងតែនឹងរៀបចំចាក់ផ្លូវបេតុងបន្តទៀតចានៅពេលដែលយើងពុះអស់មហិតាយើងពុះថែមហិតាទៀតគឺយើងនឹងចាក់បេតុងបន្ថែមទៀតនិយាយទៅគឺផ្លូវគ្រប់ខ្សែសិតតែបេតុងទាំងអស់តែម្ដងណាអូនហើយសម្រាប់ជាប់បេតុងរបស់យើងគឺយើងមានស្រះទឹកចាយើងមានស្រះទឹកដ៏ធំមួយទៀតនិយាយរួមគឺខ្យល់អាកាសល្អតែម្ដងចាអូនចាអូនអាចតាក់តងមកចាំបងជូនអូនមកមើលផ្ទាល់ណាអូនណាទីតាំងគឺស្ថិតនៅភូមិរនាមសង្កាត់ពងសាំងខណ្ឌព្រៃផៅព្រៃមិត្តហើយនៅជាប់គម្រោងដីរបស់យើងនឹងក៏គេមានគម្រោងអភិវឌ្ឍន៍មួយនោះគេកំពុងរៀបចំបុកគ្រឹះណាព្រៃមិត្តនោះចាម៉ាស៊ីនបុកគ្រឹះរបស់គេចាទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺស្ថិតនៅភូមិរនាមសង្កាត់ពងសាំងក្រាំខណ្ឌព្រៃភ្នៅយើងចូលពីច្រកទល់មុខសង្កាត់ពងសាំងនឹងមកផែតជាជាង200ម៉ែត្រទេប្រិមិត្តចាឥឡូវនេះកម្មវិធីយើងសានព្រេងចាចានឹងឲ្យអរគុណច្រើនដែលបានជួយខមមិនលេខទូរស័ព្ទនឹងមកអត់បានមិញនឹងភ្លេចព្រោះអត់មានដៃទាញទូរស័ព្ទមួយទៀតយកមកមើលកាយាល័យក៏យ៉ាកាយាល័យដែលជិតនៅចិត្តទីតាំងដីផ្ទាល់តែម្ដងគឺអូនអាចទៅកាយាល័យខេសុំមួយអចនៈទ្របបានដែលមានទីតាំងស្ថិតនៅក្នុងផ្សារខេស៊ីដែលចិត្តវត្តតាំងកសាំងខាងជើងអូនអូនអាចទៅជួបបងនៅម្ដុំនឹងបានតាំងកសាំងខាងជើងនឹងគឺនៅម្ដុំពលានយន្តហោះបុយតុងណាអូនដីឡូពាក្យថាដីឡូអូនឯងមើលទៅឃើញវាធំល្ងងល្វើអញ្ចឹងហើយតែដល់ពេលយើងមានផ្ទះធ្វើផ្ទះនៅគឺវាអត់ស្ងាត់ទេពេលតែនៅព័ន្ធជុំវិញហ្នឹងគឺអត់ស្ងាត់ទេគឺសឹកតែមានផ្ទះជាពលរដ្ឋអូនអាចមើលបានណានេះគឺសឹកតែមានភូមិរបស់គេនីមួយនីមួយគឺភូមិគេយល់ផ្ទះគេបន្តបន្តដែរតាអូនអត់ស្ងាត់ទេយើងចាយើងស្ងាត់គឺស្ងាត់តែដីយើងតាអូនព្រោះដីយើងទំហំ5ហិកតាណាអូនដីនេះទំហំ5ហិកតាដល់អញ្ចឹងអូនឯងមើលទៅគឺល្ងងល្វើហ្មងចាហើយសម្រាប់ច្រកចូលមកក៏ផ្លូវបេតុងដែរហើយនៅក្នុងដីក៏ផ្លូវបេតុងដែរនិយាយទៅគឺផ្លូវបេតុងទាំងអស់គ្រាន់តែថាច្រកយើងចូលមកផ្លូវបេតុងគឺជារបស់រដ្ឋតែដល់ពេលចូលមកដល់ក្នុងបរិវេណដីឡូរបស់យើងផ្លូវបេតុងគឺជាផ្លូវរបស់ខាងក្រុមហ៊ុនជាអ្នកធ្វើអូខេអូនឯងនៅតាំងកសាំងស្រួលទេអូនឯងទៅជួបបងនៅក្នុងផ្សារ KC ណាអូនឯងស្គាល់ទេផ្ទះល្វែងផ្សារ KC អូនក
ផ្ទះបងបងនៅផ្លូវ10ម៉ែត្រណាផ្ទះផ្លូវ10ម៉ែត្រអូនតាក់តងមកលេខទូរស័ព្ទមកចាំបងទៅទទួលអូននៅម្ដុំខ្លៃណាខាងណាវត្តចាំបងទៅទទួលអូនមកដល់ខាងទីស្នាក់ការផ្ទាល់តែម្ដងណាថ្ងៃណាអូនចង់មកមើលដីអូនអាចតាក់តងមកបងបានមកបងជូនអូនមកមើលដីផ្ទាល់ទៀតពិតជានាំនៅធម្មពលសរៃនាំនៅធម្មពលសេចក្តីសុខនាំនៅធម្មពលសេចក្តីចម្រើនចូលការមានដល់អស់លោកអ៊ីស្រាធម្មតីសម័យបង្កើតរួមទាំងបងប្អូនក្រុមហ៊ុនសាខាជាមួយទាំងអស់សូមឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនបែបឬមិនបែបមែនមកពិតដោយគាត់ខ្ញុំជូនទូកសាលឲ្យអមបូណារ៉ាណាឆាប់បានទៅចាប់ជាតិទៅកាន់សុខតិភពបានល្អចម្រុងចម្រើនកំកើតមកមានតការឈ្នាននេះគេនិងមានតការរករៀនរកគ្រឿងគេចាកុំឲ្យមានចិត្តមានទឹកភ្លើងនៅក្នុងខ្លួនឯងអញ្ចឹងសូមឲ្យអ្នកឯងកាត់ជាតិណាណាឲ្យអ្នកឯងល្អជាងនឹងបន្តិចមានចិត្តត្រជាក់ដូចទឹកណាហ្នឹងហើយពួកឯងខ្ញុំអត់ចេះជូនពរខ្ញុំចេះជូនពរបានតែប៉ុណ្ណឹងអូខេអូបងឈុកនៅសាបងឈុកចាអូនហ្នឹងហើយមើលថាអូនចង់មកមើលដីអូនអាចមកកាយយ៉ាឡៃបងមកបងឲ្យអូនមើលប្លង់មើលអីហើយបងជូនអូនមកមើលដីផ្ទាល់ណាហើយមនុស្សហើយមនុស្សកោសោមរដ្ឋាជាងនឹងអញ្ជើញដល់ទូសបារមីនៃបន្ទូ40គុណគុណបារមីដែលថែសានៅទីប្រាសាទនៅកាធៀបជាងនៃអរដ្ឋាខ្ញុំផែជាអាចត្រូវបិទ line ក្នុងពេលបន្តិចទៀតនេះណាប្រិយមិត្តបន្តពីយើងសែនប្រេនរួចរាល់ចាអញ្ចឹងបើសិនជាប្រិយមិត្តណាដែលចង់តំណាក់តំណងមកមើលដីតបតតែម្ដងហើយតំណាក់តំណងតាមរយៈលេខទូរស័ព្ទ09674លេខ65ដងនិង02555475លេខ015នេះដូចជាគាត់អត់ឲ្យប្រកាសទេសូមឲ្យមាននៅសេរីសួស្តីចៃមង្គលបំសុខគ្រប់ប្រការតរៀងទៅចៃអងសុខហងសុខហងក្នុងការបួងសួងដល់វត្ថុស័ក្តិសិទ្ធិគុណរិទ្ធបារមីពិតជានាំនៅសេរីសួស្តីមែនឬមិនមែនមែនពិតដូចមាត់ប្រកាសដូចថាសូមអាអ្នកមូនតេនីសាទុកសាទុកសាទុកទីណាចំជាបន្តភ្ជាប់មកជាមួយនេះក៏សូមបួងសួងក៏សូមបង្វែរនៅធម្មនុញ្ញផលមហាកសលដែលបានរៀបចំនៅក្នុងវេលាគ្រាឱកាសនេះជាពិសេសទៀតណាគឺយើងមានគោរៈមួយស្គាល់គោរៈនេះទេចាអូនអូនហ្នឹងហើយបងគាត់ចង់បញ្ជាក់ថាតំណាក់តំណងមើលដីមុនយើងអាចរើសទីតាំងបានស្អាតស្អាតមុនណាព្រោះដោយសារតែយើងទៅតបកម្រងថ្មីអញ្ចឹងយើងមកមុនយើងរើសទីតាំងបានល្អមុនកាលណាយើងមកក្រោយខែខែលោអាអាមុខមុខដែលល្អល្អគេយកអស់អញ្ចឹងណាចាហ្នឹងហើយឥឡូវខ្ញុំសូមនេះបញ្ចប់ការឡាយត្រឹមតែប៉ុណ្ណឹងសូមអរគុណប្រិយមិត្តទាំងអស់គ្នាហើយបើសិនជាសូមផ្ញើលេខពីខ្សែផងដែលមានលេខ09674លេខ65ដងនឹង012 50 54 75ចាប្រិមត្តដែលមានតំណដែលមានបំណងចង់ទិញដីចាអាចតំណតំងមកលេខ2ខ្សែនឹងបានចាគណៈពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាចាំបរិស័ទនេះបរិ